នាថ្ងៃអង្គារ7រោចខែអាសត់ឆ្នាំម្សាញ់សប្បុរស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី14ខែតុលាឆ្នាំ2025ឯកឧត្តមឆៃរិទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានអញ្ជើញជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តមដាទូសេរីដុកទ័រអាម៉ាត់សាហ៊ីតប៊ីនហាម៉ាឌីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនិងតំបន់នៃប្រទេសម៉ាឡេស៊ីជាកិច្ចចាប់ផ្ដើមឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីនិងប្រតិភូដែលចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងជំនួបដ៏មានសារៈសំខាន់នាពេលនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះភាគីម៉ាឡេស៊ីក្នុងនាមជាប្រធានអាស៊ានប្រូវីនដែលបានធ្វើការអន្តរាគមន៍សម្របសម្រួលឲ្យមានបទឈប់បាញ់រវាងប្រទេសកម្ពុជានិងថៃនាពេលកន្លងមកជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីក៏បានជម្រាបជូនអំពីការអភិវឌ្ឍរបស់ប្រទេសកម្ពុជាក្នុងសន្ទុះដ៏លឿនក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផងដែរជាងនេះទៅទៀតឯកឧត្តមរដ្ឋមន្ត្រីក៏បានជម្រាបជូនប្រតិភូអំពីទួលនីតិភារកិច្ចនិងសកម្មភាពរបស់ក្រសួងក្នុងការអន្តរាគមន៍អភិវឌ្ឍនៅតំបន់ជនបទឲ្យមានភាពរីកចម្រើនដូចជាការរៀបចំភូមិគំរូគន្លឹះដើម្បីធ្វើឲ្យតំបន់ជនបទមានការអភិវឌ្ឍឆាប់រហ័សនិងកាត់បន្ថយគម្លាតរវាងជនបទនិងទីក្រុងឯកឧត្តមរដ្ឋមន្ត្រីក៏បានស្នើសុំឲ្យមានការផ្លាស់ប្ដូរនិងចែករំលែកបទពិសោធន៍រវាងគ្នានឹងគ្នាផងដែរឯកឧត្តមដាទូសេរីដុកទ័រអាម៉ាត់សាហ៊ីតប៊ីនហាម៉ាឌីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនិងតំបន់នៃប្រទេសម៉ាឡេស៊ីបានថ្លែងអំណរគុណចំពោះឯកឧត្តមរដ្ឋមន្ត្រីនិងកោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះការរីកចម្រើនលើគ្រប់វិស័យរបស់កម្ពុជាបន្ថែមពីនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏បានសម្ដែងការគាំទ្រចំពោះការផ្លាស់ប្ដូរនិងចែករំលែកបទពិសោធន៍លើវិស័យអភិវឌ្ឍជនបទនៃប្រទេសទាំងពីរឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតគួរជម្រាបជូនផងដែរថាជំនួបដែលប្រព្រឹត្តទៅនៅពេលនេះក្នុងគោលបំណងរឹតបន្តឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធរវាងក្រសួងអភិវឌ្ឍជនបទនិងតំបន់នៃប្រទេសម៉ាឡេស៊ីជាមួយក្រសួងអភិវឌ្ឍជនបទប្រទេសកម្ពុជា